បងប្អូនទាំងអស់គ្នា process blind of walking ឬក៏យើងអាចនិយាយថាខ្មែរភាសាខ្មែរថាដើរនៅក្នុងភាពងឹតឬក៏ដើរមិនមើលមិនឃើញនោះគឺជា process ដែលខ្ញុំបាននិពន្ធដើម្បីចងក្រងបង្រៀនកសាងប្រព័ន្ធ IQ ប្រព័ន្ធបញ្ញាប្រវត្តិបញ្ញាដែលបណ្ដុះបណ្ដាលជាងរយៈពេល10ឆ្នាំមកហើយថ្ងៃនេះខ្ញុំនឹងបកស្រាយអំពីដំណើរការ process មួយនេះហើយក៏ខ្ញុំបានវេចឲ្យឃើញពីក្រោយខ្នងនៃការបណ្ដុះបណ្ដាលដែលមនុស្សមួយចំនួនដែលគាត់យកទៅប្រើជាមនុស្សគុំវិជាដើម្បីជំរុញការលក់នៅសមាជិករបស់គាត់បាទសិនជាបងប្អូនទាំងអស់គ្នាមិនទាន់ចង់ចាញ់បោកគេទេសូមមើលវីដេអូឃ្លីបនេះចប់សូមជួយ like page និង subscribe channel សូមអរគុណអស់លោករស់ស្រីនាងកញ្ញាបងប្អូនយុវជនជាទីស្នេហាថ្ងៃនេះកម្មវិធីបដិបត្តិដែលអស្ចារ្យគឺជាកម្មវិធីដែលសប្បាយបង្កប់ទៅដោយចំណេះដឹងជាន់ខ្ពស់មួយដែលពង្រឹងប្រាជ្ញានិងបញ្ញាហើយក៏ជាកម្មវិធីដែលមានអាយុកាលជាង10ឆ្នាំមកហើយដែលខ្ញុំបានសរសេរដោយផ្ទាល់និពន្ធដោយផ្ទាល់ហើយបានបន្តបេសកកម្មនៅក្នុងការបដិបត្តិនេះក៏ច្រើនមកហើយដែរកូនសិស្សខ្ញុំមួយចំនួនយកចំណេះប្រាជ្ញាបែបនេះយកទៅកសាងទៅក្នុងការងាររបស់គេការរស់ស៊ីរបស់គេហើយក៏មានកូនសិស្សខ្ញុំមួយចំនួនកំពុងតែយក process នេះធ្វើកម្មវិធីបដិបត្តិជារៀងរាល់ចុងសប្តាហ៍ជាមួយសមាជិកដើម្បីរុញច្រានផលិតផលរបស់គាត់ឲ្យដើរជាជាក់ស្ដែងមានបងប្អូនមួយចំនួនគាត់ធ្វើទៅដោយតុល្យភាពហើយនឹងកំណត់តម្លៃជើងសារនិងភាពច្បាស់លាស់ផ្ដល់ឲ្យអ្នកប្រើប្រាស់ប្រកបទៅដោយភាពរីចម្រើនហើយក៏មានបងប្អូនមួយចំនួនកំពុងតែប្រើមនោគមវិជ្ជាដើម្បីបំពេញមហិច្ឆតាផ្ទាល់ខ្លួនផងដែរថ្ងៃនេះខ្ញុំនឹងធ្វើកម្មវិធីបដិបត្តិលៀតត្រដាងទាំងអស់ដោយមិនលាក់លៀមទាំងពីក្នុងឆាកនិងក្រៅឆាកតាំងពីឯកទេសរហូតដល់មនោគមវិជ្ជាខ្ញុំគ្មានគំនិតមួយណានៅក្នុងការជន់ផលិតឲ្យមិនលើសពីនោះក៏ខ្ញុំគ្មានគំនិតមួយណានៅក្នុងការលាក់ process ដើម្បីបង្កើតវគ្គជោគជ័យយកលុយដែរជាជាក់ស្ដែងការបង្កើតមុខរបររស់ស៊ីយើងអាចប្រើប្រាជ្ញារបស់យើងទៅរកអីផ្សេងបានប៉ុន្តែនៅក្នុងការចែករំលែកចំណេះដឹងកាន់តែចែកកាន់តែចូលបើយើងមិនចែកគង់តែផ្លិចបាទចែកហើយចែកដោយចិត្តសទ្ធាវានឹងបានបុណ្យម្យ៉ាងមួយទៀតខ្ញុំមិនមានការលាក់លៀមអ្វីទេសូមបងប្អូនទាំងអស់គ្នាសប្បាយចិត្តនឹងការរៀនសូត្រជាមួយខ្ញុំជាការពិតណាស់ process មួយដ៏មានតម្លៃដែលយើងបានចងក្រងមកនេះយើងអាចពិចារណាបានដែលយើងដាក់ចំណងជើងថាដើរក្នុងភាពងឹតអញ្ចឹងតើមូលហេតុអ្វីបានខ្ញុំទៅសេអត្តបទមួយនេះឡើងអញ្ចឹងពីដើមចង់យើងពិចារណាគោលដៅរបស់ខ្ញុំគឺខ្ញុំចង់បណ្ដោះបដាចំនួនជំនាញឲ្យមានទេពកសលអញ្ចឹងនៅពេលដែលកម្មវិធីចាប់ផ្ដើមគឺយើងស្វាគមន៍ដូចគ្នាជាធម្មតាជាទូទៅគឺយើងស្វាគមន៍ដោយអត្តបទទី1ដែលខ្ញុំបានទៅជើជាមួយបងប្អូនទាំងអស់គ្នាធ្វើវីដេអូឃ្លីបអញ្ចឹងទី2គឺយើងបើកចិត្តនៅកន្លែងបើកចិត្តនេះគឺយើងប្រកាសជានិយាយប្រាប់ហេតុផលហើយថាហេតុផលអ្វីបានយើងធ្វើកម្មវិធីបណ្ដោះបដាវគ្គ blind of walking ឬដើរក្នុងភាពងឹតអញ្ចឹងយើងឧទាហរណ៍មួយឲ្យបងប្អូនយល់ហើយបងប្អូនអាចងាយយល់ដែរថាគ្មានអ្វីមួយដែលយើងអាចដឹងនៅថ្ងៃស្អែកទេគ្មានអ្វីមួយដែលយើងអាចដឹងទៅអនាគតទេអញ្ចឹងការដែលយើងដើរទៅអនាគតហាក់បីដូចជាដើរដោយងងឹតអញ្ចឹងដើរដោយស្មានអញ្ចឹងអញ្ចឹងយើងឧទាហរណ៍កន្លែងហ្នឹងគឺយើងយល់អញ្ចឹងបន្ទាប់មកគឺគេលេងហ្គេមមួយហ្នឹងឲ្យសប្បាយបំផុតបាទតើសប្បាយតាមវិធីណាគឺគេឲ្យប្រជុំក្រុមដែលតពីមេរៀនទី4មកទី4ទី5មកបាទប្រជុំក្រុមក្រុមហ្នឹងចាប់ផ្ដើមលើកផែនការបាទលើកផែនការម្នាក់តាមទីបសររឿងខ្លួនដោយយើងយកជើងម៉ាយើងយកជើងម៉ានឹងជាគោលនៃគោលដៅផែនការរបស់គាត់អញ្ចឹងគាត់ចង់រៀបកន្លែងណាបាទអញ្ចឹងក្រុមរបស់គាត់គឺរៀបទៅតាមស្មារតីការងាររបស់គាត់ដែលគាត់សម្រេចទៅបន្ទាប់មកទៀតគេចាប់ដើមលេងលំហាត់លេងលំហាត់គេឲ្យប្រធានក្រុមដើរមុនហើយសមាជិកសមាជិការបស់គាត់ឈរនៅតាមជើងម៉ាដោយអត់មាត់ទេប៉ុន្តែគាត់នឹងជួបការសម្លេងស្រែកនៃការប្រជែងរវាងដៃគូរបស់គាត់ដើម្បីបំវាយសមាធិរបស់គាត់បំវាយកម្រងរបស់គាត់អញ្ចឹងគាត់អាចដើរជោគជ័យបានអាស្រ័យទៅលើគាត់ចាំប្លង់នៃស្មារតីអង្គប្រជុំអញ្ចឹងតើអត្ថបទនៃមេរៀនមួយនេះដែលគេធ្វើវារយៈពេល1ម៉ោងតើគេចង់ឲ្យរំលឹកបង្ហាញអត្តន័យចំណេះនៅកន្លែងណាគឺគេចង់ឲ្យអ្នកដឹកនាំហ្នឹងមានស្មារតីខ្ពស់នៅក្នុងការដឹកក្រុមដើម្បីសម្រេចនៅការប្រជែងរវាងក្រុមនិងក្រុមបន្ទាប់មកទៀតគេចង់ឲ្យយើងយល់អំពីស្មារតីអង្គប្រជុំប្រជុំអាចជោគជ័យបានអាស្រ័យទៅលើស្មារតីរួមมันមានបុគ្គលិកតែស្គាល់កខ្លាំងឬសមាជិកដែលហើយអើគឺដាក់គោលដៅច្បាស់លាស់បន្ទាប់មកទៀតពេលដែលគេកំណត់គោលដៅរបស់គេឧទាហរណ៍ថាគេកំណត់រៀងអក្សរ Z រៀងអក្សរ B ឬក៏រៀងជាជួរអញ្ចឹងអ្នកដើរទាំងអស់ហ្នឹងម្ដងម្នាក់ត្រូវទំនួលគាត់ត្រូវទៅលើផែនការច្បាស់
ទោះបីជាដើរនៅក្នុងស្ថានភាពងងឹតចောင်းផ្នែកក៏ដោយតែបើសិនជាគាត់មានសមាធិខ្ពស់គាត់ចាំផែនការគាត់ថ្ងៃស្អែកនៅពេលបន្តអញ្ចឹងការដើររបស់គាត់ក៏ជោគជ័យដែរអញ្ចឹងមេរៀនមួយនេះគឺរំលឹកអំពីការប្រជុំមែនដើរនៅភាពងងឹតមែនប៉ុន្តែគឺសំដៅទៅថ្ងៃស្អែកអញ្ចឹងពេលដែលគាត់អាចជោគជ័យបានគឺផែនការគាត់ច្បាស់លាស់ពេលដែលគាត់ចាប់គឺគេលេងល្បែងសប្បាយមួយដើម្បីបង្កើតទីប្រសល់ដូចជាការអ៊ីវគ្នាបាទសោចឲ្យគេចែករំលែកនៅអ្វីដែលគេស្វែងរកទីប្រសល់គេរៀងខ្លួនអស់លោកលោកស្រីនិងកញ្ញាបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបកស្រាយអំពីអត្តបទមួយដែលបងប្អូនឃើញគេបង្ហាញដែរឃើញគេត្រែងដែរប៉ុន្តែគេក្លាច់មកទៅជាមនោគមវិជ្ជាដើម្បីជំរុញការលក់របស់គេឲ្យកាន់តែខ្ពស់ហើយនឹងធ្វើឲ្យខុសពីតុល្យភាពជាការប៉ុណ្ណាបើសិនជាយើងជួបអ្នកបណ្ដោះបណ្ដាដែលមានសមត្ថភាពខ្ពស់យើងពិបាកនឹងការវេកមែនទែនពិបាកនឹងការជុលហើយពិបាកនឹងការសិក្សាថាតើគាត់កំពុងតែប្រើជំនាញឲ្យយើងមានឲ្យយើងមានឯកទេសឬក៏ចង់រុញច្រានផលិតផលអញ្ចឹងយើងងាកមកវិញថាការបណ្ដោះបណ្ដាមនោគមវិជ្ជាគេស្វាគមន៍ដូចគ្នាដូចខ្ញុំបកស្រាយពីអត្តបទមុនអញ្ចឹងប៉ុន្តែទម្លាប់របស់គេគឺគេស្វាគមន៍បុគ្គលគឺលើកបុគ្គលនឹងឲ្យទៅជាបុគ្គលជោគជ័យបាទគេអត់មានស្វាគមន៍ដូចខាងនេះគ្រាន់តែជាវាលក្មិនដែលមានប័ណ្ណសោតការបណ្ដោះបណ្ដាលការ train ការជោគជ័យការបណ្ដោះបណ្ដាលមានសញ្ញាបត្រ certificate អត់ទេបាទកន្លែងនេះគឺគេនិយាយអំពីសញ្ញាបត្របាទសញ្ញាបត្រតែកន្លែងនេះវិញគឺនិយាយលុយត្រឡប់តែនិយាយរឿងលុយជោគជ័យខ្លាំងតែអត់ដឹងតែជោគជ័យកន្លែងណាដឹងតែលុយខ្ពស់ហ្មងបន្ទាប់មកទៀតគេបើកចិត្តអ្វីដែលគេបើកចិត្តគឺគេអត់បានប្រៀបធៀបអំពីជំនាញវិជ្ជាជីវៈឬក៏ទេពកោសល្យឬព្រឹត្តិការណ៍ដែលកើតឡើងឯងជាទូទៅគឺគេបើកចិត្តតាមនរណាម្នាក់និមិត្តរូបគេអស្ចារ្យឲ្យដល់តាមគេនេះគឺជាទម្លាប់ជាទូទៅនៅពេលដែលយើងកលែកមើលដល់កន្លែងហ្នឹងគឺយើងដឹងហ្មងទី3គេធ្វើគម្រោងដូចគ្នាឬក៏គេអាចឆ្នៃបន្តិចបន្តួចគេអាចមិនយកកសែងបិទភ្នែកដែលជាប្រសិទ្ធរបស់ខ្ញុំប៉ុន្តែមានកូនសំមួយចំនួននៅបន្តហ្នឹងពេលខ្លះគឺគេយកលេខដាក់តាមការ៉ូតាមព្រំអញ្ចឹងឲ្យយើងដើរលោតផ្លោះលេខអីចឹងទៅបាទអញ្ចឹងគឺគេឆ្នៃលំហាត់អញ្ចឹងកន្លែងដែល process ដើម claim មានតែកន្លែងហ្នឹងទេគឺឆ្នៃសំគាល់បាទយើងចូលទៅដល់កន្លែងស្ថានភាពហ្នឹងតើយើងអាចដឹងថាតើមនោគមវិជ្ជាឬក៏ជំនាញវិជ្ជាជីវៈយើងអាចសំគាល់ករុកសលរបស់សហការីបាទសិនជាសហការីអ្នកធ្វើកិច្ចការនឹងគាត់មានករុកសលខ្ពស់ពាក្យតែករុកសលខ្ញុំដឹងថាបងប្អូនប្រកាសជាយល់ហើយយើងអាចសំកត់សំគាល់បានមកតែបើសិនជាចេញមកអត់មានករុកសលបាទមយិកមយិកសំដីមិនយល់ការខុសត្រូវមិនយល់ពីច្បាប់បងប្អូនអាចដឹងបានថាកន្លែងនោះគឺមិនគួរបងប្អូនទៅចូលរួមទេដោយសារពេលដែលបងប្អូនចូលរួមក៏មិនរីកចម្រើនណាស់ណាដែរបាទកន្លែងនេះយល់ទាំងអស់គ្នាបន្តមកទៀតនៅពេលដែលគេអនុវត្តគឺដូចគ្នាប្រើលំហាត់នឹងដូចគ្នាស្តៀងបកស្រាយដូចគ្នាប៉ុន្តែនៅពេលដែលគេបកស្រាយឲ្យស៊ីជម្រៅមែនតើគឺគេឲ្យយើងហ្នឹងធ្វើម៉េចឲ្យដូចម្នាក់នេះគឺគិតថាម្នាក់នេះដូចបើចង់ដូចចាប់ឱកាសបាទបើចង់បរាជ័យមិនបាច់ចាប់ឱកាសគឺគេនិយាយខ្លឹមសារសំខាន់នៅពេលដែលចង់ក្រោយគឺនិយាយតែអញ្ចឹងហ្មងប៉ុន្តែបើនៅកន្លែងនេះវិញគឺគេអត់ទេគឺគេនិយាយអំពី technical ច្បាស់លាស់ភាពជាអ្នកដឹកនាំស្មារតីអង្គប្រជុំការទទួលខុសត្រូវផែនការការប្រើសមាធិការប្រើប្រជែងគម្រោងផែនការគឺគេនិយាយទាំងអស់ប៉ុន្តែគេផ្ដោតទៅលើបុគ្គលហើយនិងក្រុមអញ្ចឹងកន្លែងនេះគឺ process មួយដែលបម្លែង working ឬក៏ដើរក្នុងភាពងងឹតហ្នឹងគឺគេចង់សម្ដែងអំពីទឹកតការពីរខុសគ្នាដែលខ្ញុំបានវិញបងប្អូនអស់លោកស្រីនិងកញ្ញាជាពិសេស fan នៅក្នុង page មេរៀនមួយនេះខ្ញុំធ្វើឡើងក៏ដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានរៀនបានពិចារណានិងបានសិក្សាដោយខ្លួនឯងមិនចាំបាច់ទៅចំណាយលុយរៀនដោយអស់លុយទេហើយជាកញ្ចក់ឆ្លុះមួយមនុស្សពេលដែលបងប្អូនចូលគ្រប់ស្ថានភាពគឺបងប្អូនអាចខ្លឹងថ្លែងបានមេរៀនមួយនេះសូមផ្ញើជូនបងប្អូនក្រុមវាគ្មិនទាំងអស់ជាពិសេសកូនសិស្សរបស់ខ្ញុំបើសិនជាបានចេះពីខ្ញុំទៅហើយសូមឆ្នៃវាឲ្យទៅជាប្រយោជន៍បុគ្គលប្រយោជន៍គ្រួសារនិងប្រយោជន៍ប្រទេសជាតិសូមកំប្រាវាដើម្បីមហិច្ឆតាផ្ទាល់ខ្លួនសូមអរគុណ